ស្វាដែលបានចែករំលែកផ្លែស្វាយនៅព្រឹកមួយក្នុងព្រៃភូមិខ្មែរវណ្ណាស្វាតូចបានឃើញផ្លែស្វាយទុំទុំពេញដើមវ៉ាវផ្លែស្វាយច្រើនណាស់វណ្ណារីករាយណាស់ហើយគិតថាខ្លួននឹងញ៉ាំផ្លែទាំងអស់ខ្ញុំអាចញ៉ាំម្នាក់ឯងបាន មិត្តភក្តិរបស់វណ្ណាកំពុងឃ្លាននិងស្វែងរកអាហារខ្ញុំឃ្លានណាស់វណ្ណាឃើញមិត្តភក្តិរបស់គេហើយចាប់ផ្ដើមគិតឡើងវិញសិនបើខ្ញុំចែករំលែកវិញវណ្ណាបានសម្រេចចែកផ្លែស្វាយជាមួយមិត្តភក្តិសូមញ៉ាំជាមួយគ្នា មិត្តភក្តិមានសេចក្តីរីករាយនិងអរគុណយ៉ាងខ្លាំងអរគុណណាស់វណ្ណានឹងល្អបានរាលដាលហើយមិត្តជាច្រើនមករួមរំលែកការចែករំលែកធ្វើឲ្យព្រៃរីករាយក្មេងស្រីក្នុងភូមិបានឃើញនិងរៀនពីចិត្តល្អការចែករំលែកគឺជាកុសលល្អព្រៃបានពោរពេញដោយសេចក្តីសុខខ្ញុំខ្ញុំសប្បាយចិត្តណាស់កុមារទាំងអស់ចាំថាការចែករំលែកនាំមកនូវមិត្តភាពនិងសុភមង្គលចែករំលែកគឺជាសុភមង្គល ការចែករំលែកនិងចិត្តល្អនាំមកនូវមិត្តភាពនិងកុសលល្អសូមចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗប្រចាំថ្ងៃ។